បាទជំរាបសួរបងប្អូនថ្ងៃដែរខ្ញុំធ្វើវីដេអូមួយបង្ហាញពីរបៀបតមេឃបត្រាពូជបងប្អូននៅលើដើមផ្ទាល់តែម្ដងហើយយើងសម្ភារៈដែលយើងមានថ្ងៃនេះយើងមានដើមបត្រាជើងតម្រោដើមបត្រាហើយនេះគឺជើងតម្រោបត្រាពុត្រាផ្លែតូចតូចពុត្រាហៅថាពុត្រាអាចសັດពុត្រាស្រុកយើងហ្នឹងយើងយកជើងតម្រោបែបនេះមកហើយយកមកតជាមួយពុត្រាពូជដែលយើងចង់បានមិនថាពុត្រាអីទេប៉ុន្តែពុត្រាខ្ញុំនេះគឺជាពុត្រា3រសជាតិពុត្រាហៅថាពុត្រាចិនហ្នឹងហើយផ្លែរបស់វាគឺមានរសជាតិជូរអែមឆ្ងាញ់ផ្អែមជូរអែមជូរអែមផ្អែមស្រួយឆ្ងាញ់ហើយដើមនេះគឺដាំបានអាយុ8ខែហើយហើយឥឡូវនេះគឺវាមានផ្លែមានផ្កាហើយមានទៅវាផ្លែលើកទី2ហ៎បងប្អូនកាលពី4 5ខែដំបូងវាមានផ្លែមួយមួយតែបន្ទាប់មកឥឡូវនេះគឺវាមានផ្កាពេញដើមហើយនោះការពេញដើមហើយហើយនេះគឺមេឃពូជថ្មីដែលវាទៅបំលោះក្តៀងណាអញ្ចឹងរបៀបធ្វើងាយងាយទេឲ្យតែយើងមានជើងតម្រូមកហើយយើងចង់បានពូជណាក៏យើងតពូជហ្នឹងមកអត់អីទេហើយសម្រាប់របៀបតខ្ញុំនឹងបង្ហាញក្នុងវីដេអូនេះសម្រាប់បងប្អូនណាដែលថ្មីឬក៏ចង់ចេះពីរបៀបហ្នឹងអាចទស្សនាវីដេអូនេះពីដើមដល់ចប់បងប្អូននឹងចេះតមេឃពូជបត្រាឬក៏ដើមឈើផ្សាផ្លែផ្សេងផ្សេងទៀតមិនថាតែដើមបត្រាទេឯបងប្អូននឹងមិនចំណាយលុយក្នុងការទិញពូជគេច្រើនសម្រាប់បងប្អូនណាដែលគាំទ្រវីដេអូសូមជួយ Subscribe ឆានែល YouTube ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្ថែមទៀតអញ្ចឹងសូមទស្សនាទាំងអស់គ្នាបងប្អូននេះដំបូងយើងមានដើមបត្រានេះមកដើមមកហើយអានេះគឺខ្ញុំបានកាត់ឲ្យចុងវាហើយយើងបានបដោះវាទុករហូតដល់ប៉ុណ្ណេះតូចជាងហ្នឹងក៏បានដែរបងប្អូនអាស្រ័យលើបងប្អូនទេហើយយើងរមៀបណាដែលវាស័កសមឬក៏ប៉ិនគ្នាបរិហាប្រហែលគ្នាមកយើងតជាមួយមៀបហ្នឹងមកហើយឥឡូវនេះខ្ញុំបានយកមៀបនេះជ្រើសរើសយកមៀបនេះបងប្អូនខ្ញុំអាចវោះខ្ញុំជ្រើសរើសយកមៀបនេះមកមេឃបត្រាយើងអ
ប៉ុណ្ណឹងហ៎បងប្អូនThank you.